ធាក់ធាក់ទៅបាទយើងជិះធាក់ធាក់ទៅដល់យើងផ្ញើម៉ូតូហើយយើងដាក់កន្លែងនេះបាទហើយយើងចូលមកក្នុងបានឃើញថាសន្ទុះនៃការគ្រប់គ្រងរថយន្ត GTV សុបិនច្រើនណាបងប្អូនតម្លៃល្អបងប្អូនរូបរាងស្រស់ស្អាតប៉ុណ្ណឹងឡានខ្លាញ់គោបាទធានាពីរោងចក្ររហូតដល់10ឆ្នាំមិនធម្មតាទេបងប្អូនណាបាទអញ្ចឹងខ្ញុំក៏ឡើងទៅដល់ខាងក្នុងបាទដល់ខាងក្នុងគឺ surprise តែម្ដងបងប្អូនគឺឡានចេញច្រើនមែនទេភ្ញៀវមកយកបាទឡាន GTV សុបិនចេញច្រើនជាងគេបងប្អូនបាទនេះខ្ញុំមកដល់ខ្ញុំថតឲ្យបងប្អូនមើលតិចទៅគឺកំពុងតែបាទបិទហ្វៀមបាទរៀបចំកម្រាលជើងភ្ញៀវមកចាំយកច្រើនបាទហើយទៅទីខ្ញុំដើរទៅជួបខាងផ្នែកបុគ្គលិកផ្នែកលក់បាទផ្នែក sale ដើម្បីសុំគាត់ test drive GTV Can បងប្អូនណាហើយ GTV កោព្រៃក៏មានដែរបងប្អូននៅខាងនោះបាទតែខ្ញុំអត់បានបង្ហាញពេញទេតែខ្ញុំឃើញអានេះវាច្រើនបងប្អូនភ្ញៀវកំពុងតែច្រើននេះហើយពណ៌ប្រផេះនេះពណ៌ថ្មីបងប្អូនស្អាតមួយយ៉ាងវាពណ៌សបងប្អូន GTV សុបិនស្អាតមួយយ៉ាងបងប្អូនតម្លៃ19999បាទវងយ៉ាន់បាទប៉ុណ្ណឹងខ្ពស់ល្អម៉ាស៊ីនបាទថ្មីបាទម៉ាស៊ីន1.5បងគិតមើលបាទកាជាក្តោបបាទស្រស់ស្អាតបងប្អូនណាបាទនេះគេបិទហើយបងប្អូនបាទបិទ UV ហើយឲ្យភ្ញៀវចាំយកនេះបាទពណ៌នេះស្អាតពណ៌ប្លែកទៅមិនចេញបងប្អូនសិភ្ញៀវកក់ច្រើនហើយអាវ៉ាន់នេះចេញច្រើនណានិយាយទៅឡានប្រភេទនេះឥឡូវចេញមុនចូលឆ្នាំចេញសាហាវហ្មងបាទនេះខ្ញុំមកជាក់ស្ដែងមិនដឹងថាឡាន GTV ឥឡូវគ្រប់គ្រងច្រើនបងប្អូនបាទដើម្បីផលិតផលក្នុងស្រុកចឹងបងប្អូនបាទហើយធានាដល់10ឆ្នាំខ្ញុំជឿជាក់ថាតម្លៃប៉ុណ្ណេះបងប្អូនប្រើវាអត់មានអីត្រូវជាខាតអីណាណាទេបងបងប្អូនការដោះដូរលក់ចេញអីចឹងបងប្អូនបាទនេះបងប្អូន option ខាងក្នុងគឺវាបែបហ្នឹងបងប្អូនណាបាទហើយតម្លៃប៉ុណ្ណឹងសាច់ដែកសាច់អីទំហំអីខ្ញុំជឿជាក់ថាវាទទួលយកបានបាទបន្ទាប់មកក៏ sale គាត់មានបាទគាត់បានរកសោឡានបានហើយគឺខ្ញុំតេស្ត GTV Can បងប្អូនដែលមានរូបរាងស្រស់ស្អាតបាទបងប្អូនបច្ចុប្បន្នបច្ចេកវិទ្យាទំនើបតែម្ដងហើយខ្នាត SUV ខ្នាតធំបងប្អូនបាទអានេះគឺ full option បងប្អូនណា7កៅអីបាទទីខ្ញុំបង្ហាញជូនបងប្អូនខ្ញុំឡើង test drive មកជុំដោយសារឡាននេះឡានអឺឡានឡានឡៃ showroom ហើយអត់តន់ធ្វើស្លាកលេខបងប្អូនបាទនេះបងប្អូនស្អាតបងប្អូនបាទទ្វារដៃទ្វារគឺស្តៀងរៀងគ្នាបាទប្រព័ន្ធបញ្ជាថ្មីគឺ flash door បងប្អូនបាទបើកបិទបាទយើងចូលមកដៃចង្កូតស្រោមពូកស្បែកបាទលក្ខណៈតាន់សម័យបាទ luxury មកទៅផាសុខភាពតែម្ដងបងប្អូនបាទនេះកន្លែងដាក់ដបទឹកបាទអានេះ full option បងប្អូន full option គឺមានន័យថាបាទគឺមានដបូលបើកបងប្អូនណាវាមានបែ option ទៀតឥឡូវខ្ញុំឡើងតេស្តបងប្អូនដបូលបើកកៅអីចុច auto បាទកៅអីចុច auto បងប្អូនបាទមាន option ច្រើន full option ហើយតម្លៃវា32បងប្អូនណាបើបែ option 26ហើយ option 2បាទ option 2តម្លៃ28 8ហើយនេះមានសិនចាក់ក្រោយមានបាទ USB Type C បាទដបូលបើកដល់ក្រោយហើយ7កៅអីស្រោមពូកស្អាតពណ៌ highlight ចេញមកគឺបាទ luxury បាទផ្នែកខាងក្រោយ design មកបាទផ្នែក future car តែម្ដងបងប្អូនបាទស្អាតមួយយ៉ាងមួយយ៉ាងម្នាក់បាទ logo គេហើយចង្គៀងអស់មួយឆ្នោតចឹងមកកប់តែម្ដងផ្នែកខាងក្រោយតលាយបងប្អូនអើយបាទតម្លៃប៉ុណ្ណឹងបងប្អូនចាប់ពី26រហូតដល់32 33 5 33 500បងប្អូនតលាបងប្អូនបាទមានឆ្នាំងសាកអានេះលក្ខណៈចាក់សាំងផងសាកអាគុយផងបងប្អូនណាជីបាន1200គីឡូជាងបងប្អូនពិសេសមែនតើបាទអញ្ចឹងខ្ញុំក៏ test drive បានមួយជុំនៅក្នុងបរិវេណ showroom បងប្អូនដែលសាឡានអត់ស្លាកលេខបាទអញ្ចឹង OK អរគុណច្រើនបាទបងប្អូនណាចាប់អារម្មណ៍ប្រភេទឡាននេះអាចទៅខាងបាទ showroom GTV បានបងប្អូនបាទទទួលបានតម្លៃល្អហើយបងប្អូនបាទអរគុណច្រើនបាទបាទនាំមកជូនដោយហាងលក់សម្លៀកបំពាក់កុមារ Rainbow Kid បាទហាងម៉ាក់ស្រឡាញ់កូនសម្ភារៈកុមារបាទហាង Travel Camp បាទសម្ភារៈបោះតង់តន